3 ចំណុចដែលប្រុងប្រយ័ត្នចំពោះការបាញ់ជីថ្នាំទៅលើស្វាយចន្ទីដើម្បីឲ្យមានគុណភាពខ្ពស់ទទួលបានទិន្នផលបាទចំណុចទី1គឺប្រភពទឹកសម្រាប់ប្រភពទឹកដែលបងប្អូនយកទៅលាយជាមួយនឹងជីថ្នាំឈុតបំពន់គឺត្រូវជាប្រភពទឹកដែលស្អាតថ្លាមិនល្អក់ព្រោះថាពេលដែលបងប្អូនយកប្រភពទឹកដែលល្អក់គឺធ្វើឲ្យកាត់បន្ថយនៃសមាសធាតុនិងប្រសិទ្ធភាពរបស់ជីថ្នាំបងប្អូនយកទៅបាញ់ទៅលើស្វាយចន្ទីចំពោះទី2គឺការលាយជីថ្នាំការលាយជីថ្នាំក៏ជារឿងសំខាន់ដែរព្រោះជាផ្នែកមួយដែលជួយឲ្យប្រសិទ្ធភាពថ្នាំរបស់យើងគឺនៅដដែលមិនមានការថយចុះចំពោះការលាយគឺបើសិនជាក្នុងឈុតបំពន់ជីថ្នាំបងប្អូនមានប្រភេទម្សៅបងប្អូនទៅដាក់ប្រភេទម្សៅមុនកូរឲ្យសព្វហើយចាំយើងដាក់ប្រភេទទឹកចំពោះប្រភេទទឹកគឺយើងមាន2មានប្រភេទទឹកដែលមិនមានលាយជាមួយនឹងប្រេងជំនឿថាថ្នាំជំងឺឬក៏ថ្នាំសត្វល្អិតទេមានប្រភេទមួយដែលអត់មានលាយប្រេងប្រភេទមួយទៀតគឺមានលាយប្រេងអញ្ចឹងបើសិនជាប្រភេទអត់មានលាយជាមួយនឹងប្រេងទេបងប្អូនដាក់មុនដែលយើងហៅថា SC ហ្នឹងបើសិនជាមានប្រភេទប្រេងចំណុចទី2គឺប្រភេទប្រេងគឺដែលយើងសម្គាល់ថាជាប្រភេទ EC ឬក៏ EC ហ្នឹងបងប្អូនចាំដាក់ក្រោយហើយតេតងនឹងឈុតបំពន់ចាំដាក់បន្ទាប់ហើយបើសិនជាប្រេងជំរាបបងប្អូនដាក់ក្រោយគេហើយចំណុចទី3ហ្នឹងគឺការបាញ់ឈុតបំពន់គឺទាមទារឲ្យយើងបាញ់ឲ្យសព្វបើសិនជាបាញ់មិនសព្វទេគឺយើងមិនបានទិន្នផលទេពីព្រោះថាកន្លែងដែលត្រូវបានជីថ្នាំឈុតបំពន់បានមានការប្រែប្រួលតែបើសិនជាកន្លែងដែលមិនបានប៉ះជាមួយនឹងជីថ្នាំឬក៏ឈុតបំពន់ទេនោះចន្ទីរបស់យើងវាអត់មានការប្រែប្រួលទេអញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តវីដេអូខ្ញុំជួយឲ្យបេះដូងម្នាក់មួយផងតែបើសិនជាមានចម្ងល់អាច comment សួរនាំខ្ញុំបានបាទសូមអរគុណ